ថ្ងៃនេះយើងទទួលបានអិចម្ដងគាត់មានបញ្ហាទៅលើថ្មហើយនេះខ្ញុំបានធ្វើការដោះខ្ចៅគូទនឹងលើអេក្រង់ចេញហើយបងប្អូនអរគ្នាហើយខ្ញុំយកទៅវាកោះនេះមិនមែនកោះឆៅទេណាគឺខ្ញុំប្រើទឹកចាក់ដែលបានខ្ញុំអាចហ៊ានកោះបានណាមិនកោះស្រួលឆេះទល់រត់ចែកជើងគ្នាឡើយហើយហើយនេះគឺជាប្រភេទថ្មជាប្រភេទថ្មកើនពេបងប្អូនអរគ្នាចឹងការផ្លាស់ប្ដូរជាមួយនឹងខ្ញុំគឺខ្ញុំមានការធានាត្រឹមត្រូវរាល់ការផ្លាស់ប្ដូរអេក្រង់ប្រូថ្មប្រូអីក៏ដោយគឺសុទ្ធតែមានការធានាត្រឹមត្រូវជូនអតិថិជនបើសិនជាយកទៅប្រើអត់ស្រួលមានបញ្ហាអត់កាន់អត់អីអាចយកមកដូរក្នុងវិញបានណាសម្រាប់ក្នុងការផ្លាស់ប្ដូរថ្មនៅក្នុងវីដេអូនេះចឹងអិចផ្ដើមនេះគឺគាត់សំណុំស៊ីនគឺគាត់អត់ដែលដោះទេគាត់ទៅតែខូចថ្មមកគ្រាប់នឹងទេអញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំធ្វើការផ្លាស់ប្ដូរថ្មជូនគាត់រួចហើយគឺខ្ញុំធ្វើការតេស្តអំពែតេស្តអីឲ្យបានជាក់លាក់បើសិនជាបញ្ចូលទៅអត់ស្រួលអត់អីក៏ខ្ញុំអត់ឲ្យភ្ញៀវដែរប៉ុន្តែនេះដោយសារតែពងសាប់ដៃគាត់នេះគឺមានបញ្ហាដីចូលនៅក្នុងគូសាក់នឹងវាច្រើនពេកទៅក៏ខ្ញុំ free លាងឲ្យគាត់តែម្ដងទៅអញ្ចឹងពេលដែលខ្ញុំលាងហើយគឺវាសាកបាន2វ៉ុលជាងដែរចឹងវាបានធម្មតាវិញអញ្ចឹងអត់អីទេចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបំណងចង់ផ្លាស់ប្ដូរថ្មផ្លាស់ប្ដូរក្រង់ឬក៏ចង់ផ្លាស់ប្ដូរគ្រឿងផ្លាស់ផ្សេងផ្សេងអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទពីខ្សែខាងលើនេះក៏បានឬក៏តាមរយៈ Telegram ខ្ញុំក៏បានដែរតែប្រើលេខនៅលើនឹងដូចគ្នាណាអញ្ចឹងពេលដែលខ្ញុំតេស្តហើយអីហើយអស់អញ្ចឹងគឺខ្ញុំចាប់ផ្ដើមធ្វើការបកទៅលើថង់ថ្មតែងដើម្បីយើងបិទស្កុតឲ្យបានណែនព្រោះពេលដែលយើងបិទណែនយើងប្រើប្រាស់បានយូរទោះបីយើងធ្លាក់អីក៏វាអត់សូវមានបញ្ហាដែរអញ្ចឹងណាជួយយើងធ្វើការរៀបចាប់ប៉ាចាប់ឲ្យបានត្រឹមត្រូវទៅហើយរាល់ការដែលយើងកប់អេក្រង់ចូលនេះអឺមុននឹងកប់ចូលគឺយើងត្រូវតែសម្អាតដីសម្អាតធូលីឬក៏សម្អាតកាមេរ៉ាឲ្យភ្ញៀវឲ្យហើយទៅមុននឹងយើងកប់អេក្រង់ចូលអញ្ចឹងបើយើងចូលដោះហើយគឺយើងសម្អាតឲ្យភ្ញៀវទៅវាអត់យូរអីប្រហែលទេបងប្អូនអរគ្នាអញ្ចឹងណាចឹងខ្ញុំការកប់ហ្នឹងក៏សូមប្រយ័ត្នដែរខ្ញុំមើលច្រកឲ្យគ្រប់ជ្រុងជ្រោយផងទាំងកៅទាំងអីហ្នឹងយើងមើលឲ្យបានត្រឹមត្រូវឬក៏ស្រោខ្សែខ្សែអីហ្នឹងអំបិលឡើយពេលយើងកប់ចូលចឹងពេលដែលយើងចាប់ចូលរួចរាល់ក៏យើងធ្វើការ clean ឲ្យគាត់បន្តិចទៅជូតឲ្យបានស្អាតឲ្យគាត់បន្តិចទៅហើយនេះគឺជាប្រភេទថ្មចាស់គាត់គឺហើមបងប្អូនអរគ្នាចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូ។